សហភាពរុស្ស៊ីចិត្តឈានដល់ការព្រមព្រៀងបាលើកញ្ចប់ទណ្ឌកម្មបាលទឹកទី10ប្រឆាំងជាមួយនឹងរុស្ស៊ីគណៈវិសាលភាពបាទណ្ឌកម្មកាន់តែមានធ្ងមទៅបាធ្ងមទៅហើយអ្នកការទូតនៅសហភាពរុស្ស៊ីបាននិយាយថាប្លុកទាំង27ប្រទេសនេះចិត្តឈានដល់កញ្ចប់ទណ្ឌកម្មទី10ប្រឆាំងនឹងរុស្ស៊ីសម្រាប់ការលុកលុយបាចូលទៅក្នុងប្រទេសអ៊ុយក្រែនឆាប់ឆាប់នេះតែម្ដង លោកបន្តទៅទៀតបាទរដ្ឋាភិបាលសហភាពរពសង្គមថានឹងឈានដល់កិច្ចព្រមព្រៀងចុងក្រោយមួយនៅសប្ដានេះតែម្ដងប្រសិនបើសមាជិកទាំងអស់អាចបញ្ឈប់ភាពខ្វែងគំនិតគ្នាលើដំណកម្មមួយចំនួនដែលនៅសេះសอลដោយជៀសការនាំចូលកស៊ូនិងក្របពេជ្ររបស់រុស្ស៊ីជាដើមនេះបើតាមការចេញផ្សាយដោយសារប្រមានអន្តរជាតិធំធំជាច្រើនបាទដំណកម្មមករាលើកទី10ដែលប្លុកទាំង27ប្រទេសនេះត្រៀមបដោតបាទគោលដៅលើ គឺមានបជនជាតិរុស្ស៊ីដែលមានជាប់ពាក់ព័ន្ធនឹងការចាប់ពង្រត់ដោយខុសច្បាប់បើលើកមកអ៊ុយក្រែនប្រហែលជា6000ណែណោះមន្ត្រីសហភិរភពបានអង្កេតថាកញ្ចប់តន្តកម្មចុងក្រោយនេះនឹងមានតម្លៃស្មើនឹង11000លៀនដុល្លារអាមេរិកឯណោះបាទវានឹងរួមអញ្ជើញទៅលើដំបូងផងដែរលើការហាមខុតការនាំចិញ្ចែងទាំងស្រុងទៅកាន់អង្គភាពរបស់ប្រទេសអ៊ីរ៉ង់ចំនួន5 ពីណោះបាទត្រូវបានគេជឿជាក់ថាកំពង់ផលិតរបស់របរប្រើប្រាស់ពត់កងទៅដល់បាទប្រទេសរុស្ស៊ីបាទនៅក្នុងសង្គ្រាមបាទប្រទេសអ៊ុយក្រែនផងដែរគូចម្រាបផងដែរថាអឺរ៉ុបបាទចង់ពលឿនការអនុម័តបទតនកម្មបាទបញ្ចប់ទី10នេះពិសេសគឺតនកម្មទៅលើការចាប់ពង្រត់កូមាបាទកណ្ដាអ៊ុយក្រែនដោយខុសច្បាប់ធ្វើយ៉ាងណាឲ្យបានមុនមកថ្ងៃទី24ខែកុម្ភៈខាងមុខនេះហើយជាថ្ងៃគម្រប់ខួប1ឆ្នាំកត់តែម្ដង ໃນសង្គ្រាមរុស្ស៊ីបោះចូលឈ្លានពានទៅលើប្រទេសអ៊ុយក្រែននោះបាទតាមអាទិភាពអ្នកជំនាញជនភាខ្លួនបាទរបស់អង្គការសុខាភិជ្ជៈបាននិយាយបាទកាលពីខែមុននេះថាប្រទេសរុស្ស៊ីកំពុងផ្ដាល់លេខិតឆ្លងដែនរុស្ស៊ីដល់កូម៉ាអ៊ុយក្រែនដែលខ្លួនចាប់យកទៅហើយយកពួកគេទៅរកបាទមាដៃអពុកចិញ្ចឹមដែលចង់បានកូននៅក្នុងប្រទេសរបស់ខ្លួន រុបៃការរបស់អារ៉ានវិញនាយកថារុស្ស៊ីបានឃុំឃាំងកុមារអ៊ុយក្រែនយ៉ាងតិច6000នាក់នៅក្នុងទីតាំងនេនៀលក្នុងតំបន់គ្រីមៀក្នុងគោលបំងចំបងគឺអប្រុមវឹកវើលកុមារទាំងនោះឡើងវិញនៅក្នុងកម្រិតនយោបាយថ្មីបាទទោះបីយ៉ាងណាក៏ដោយចោះស្ថានទូតរុស្ស៊ីប្រចាំនៅទីក្រុងវ៉ាសិនតោនបាននិយាយថារុស្ស៊ីទទួលយកកុមារដែលបាក់រាភៀខ្លួនចេញពីអ៊ុយក្រែនប៉ុណោះ ប៉ុន្តែมันបានបាធ្វើដោយការចោតប្រក័ណ្ណរបស់អាមេរិកនោះឡើយបាទ